ឬងអាចារ្យធមបងក្រាបព្រីក្លាភិក្ខុបញ្ចប់សូមចុច subscribe និងសញ្ញោរកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណ ນິກានដែលអ្នកភូមិឲ្យរหัสសនាមថាជាអាចារ្យធំសំឡាប់ក្លានោះបន្ទាប់ពីគាត់បានសំឡាប់ព្រៃក្លាហើយគាត់ក៏បានធ្វើដំណើរចូលទៅក្នុងវត្តលុះចំណែកក្រោយមកນິກានក៏បានចូលបូស្សធ្វើជាព្រះពិខុសងមេអង្គអ្នកដែលបំភុចៅកាន់នោះគឺព្រះចៅអតិកាវត្តដែលមានព្រះនាមថាលុកតាច័ន្ទនេះហើយលុកតាគឺជាគ្រូបងវឹកបងហັດចៅកាន់តាំងពីចៅកាន់នៅក្មេងឯណោះ ឯលឹងនេះគាត់ក៏ធ្វើជាឧបជាទៅដល់ចៅកាន់ទៀតផងចៅកាន់បានបុស្សនៅក្នុងវត្តអស់រយៈពេល២វិស្សាពេលនោះព្រះអង្គក៏មានព្រះតីចង់ចូលទៅធ្វើធំក្នុងឯក្នុងព្រៃតែឯលឹងនេះខ្ញុំបាទសូមហៅថាលោកបងកាន់វិញម្ដងលោកបងកាន់បន្តពីព្រះអង្គបានបុស្សទៅដល់រស់នៅក្នុងវត្តនៅក្នុងភូមិនេះព្រះអង្គតែងតែនឹកឃើញទៅដល់អតីតកាល ដែលបានកើតឡើងចំពោះលុកតារបស់ព្រះអង្គនៅក្នុងថ្ងៃមួយលុកបងកាន់ក៏បានធ្វើដំណើរទៅកាត់របស់លុកតាច័ន្ទទាំងយប់បន្ទော်ពីបាននិមន្តទៅដល់កាត់របស់លុកតាច័ន្ទហើយលុកតាច័ន្ទក៏មានសំរាសារទៅកាន់លុកបងកាន់ថាណែព្រះអង្គតានិមន្តមកកាត់របស់ខ្ញុំកណាធ្វើໄວទាំងយប់ដូចនេះចំណែកឯលុកបងកាន់ក៏មានសំរាសារតបថាខ្ញុំប្រកាសថា គិតថាចង់សុំព្រះអង្គនិមន្តចូលទៅក្នុងព្រៃដើម្បីធ្វើទូដងនៅក្នុងថ្ងៃស្អាតសូមព្រះអង្គអនុគ្រោះដល់ខ្ញុំករណាផងចំណែកឯលោកតាច័ន្ទក៏មានសងដេកាបន្ទោទទៀតថាតើមានប្រតីចង់ទៅធ្វើទូដងនៅឯតំបន់ណាដែរទៅលោកបងកានក៏បានតបទៀតថាកណារព្រះអង្គខ្ញុំករណានឹងនិមន្តទៅព្រៃនៅឯខាងកើតភ្នំ បន្ទាប់ពេលលើកថាប្រៃនៅខាងកើតភ្នំលុកតាច័ន្ទព្រះអង្គមិនអោយលោកបងកាននេះនិមន្តទៅសោះឡើយដោយសារតែតំបន់នោះព្រះពិឃោសងនិមន្តទៅច្រានហើយតែមិនដើរមានវត្តមានត្រឡប់មកវិញនោះទេព្រោះថាតំបន់នោះពោពេញទៅដោយវិញ្ញាណព្រៃបិសាចកាចកាចជាពិសេសនោះក៏ពពក់ព្រៃខ្លានិងពពក់ព្រៃផ្សេងផ្សេងទៀតផងតែទោះជាយ៉ាងណាក៏លោកបងកាននៅតែតតួចចង់និមន្តចូលទៅក្នុងតំបន់ប្រៃនោះដែរ ដោយព្រះអង្គចង់សាកប្រតីរបស់ខ្លួនតើតើនឹងមានភាពញាប់ញ័រចំពោះវិញ្ញាណខ្មោចព្រៃបិសាចនេះដែរឬអត់លោកតាច័ន្ទដោយសារតែគាត់ព្រះអង្គមិនបានទៅយល់ព្រមអោយលោកបងកាន់និមន្តចូលទៅក្នុងព្រៃខាងកើតភ្នំនោះទៅហើយលោកតាច័ន្ទក៏មានសនការប្រាប់ទៅលោកបងកាន់ថាណាយពិឃកកាន់បើសិនជាយ៉ាងមិនយ៉ាងមកប្រញាប់និមន្តចូលមកក្នុងភូមិវិញទៅដោយសារនៅទីនោះ មានខ្មោចព្រិបិស័យកាយកាយខ្លាំងណាស់បន្ទាប់ពីស្ដាប់ការទូមានហើយលោកបងកាន់ក៏បានក្រាបថ្វាយបង្គំទៅដល់លោកតាច័ន្ទហើយព្រះអង្គក៏និមន្តមកកត់របស់ព្រះអង្គវិញទៅនៅក្នុងជប់នោះលោកបងកាន់បានរៀបចំសំភារៈនិងបរិក្ខារមួយចំនួនដែលត្រូវការប្រាស្រ័យនៅក្នុងព្រៃលុះថ្ងៃស្អែកព្រះអរុនរះចាប់ដើមរះឡើងលោកបងកាន់ចាប់ដើមនិមន្តសំដៅទៅរកទីព្រៃដល់គ្រោះថ្នាក់នោះតែម្ដង បន្ទាប់ពីនិមន្តអស់រយៈពេលពេញមួយថ្ងៃព្រះអង្គក៏បានទៅដល់ទីព្រៃដ៏គ្រោះធណៈមួយនោះព្រៃនោះមន្តាមាននោះធ្វើដំណើរចូលទៅដល់ឡោយដោយសារតែទីកន្លែងនោះវាមានគ្រោះធណៈខ្លាំងពេកតាមចំងាយពីព្រៃនោះមកក្នុងភូមិវាមិនសូវជាឆ្ងាយប៉ុន្មាននោះទេក៏ប៉ុន្តែដោយសារតែនៅក្នុងតំបន់ព្រៃតែតែមានពោពកខ្មោចព្រៃបិសាចនិងពោពកព្រៃខ្លា តែ int ធ្វើបបទៅដល់អ្នកភូមិដែលបានធ្វើដំណើរចូលទៅដូច្នេះហើយទៅអ្នកភូមិបានហាមខត់គ្នាតតៗគ្នាມັນអោយធ្វើដំណើរចូលទៅក្នុងតំបន់ព្រៃនោះយើងមកនិយាយពីរបងកាន់វិញបន្ទាប់ពីនេះមុនចូលទៅដល់ក្នុងព្រៃនោះព្រះអង្គចាប់ផ្ដើមទឹកបរិខានិងយកអំបោះបោះសម្អាតទីកន្លែងដែលព្រះអង្គមានគំរងនិងគង់សមាធិនៅក្នុងជប់នេះ បន្ទាប់ពីនោះព្រះអង្គក៏បានតន្លោះឆាត់ដើម្បីសម្រាកនៅក្នុងយប់នេះផងដែរហើយលបងកាន់ក៏បានរកអស់ងង op ង op យកមកបង្កាត់ភ្លើងជាបំនិកនៅខាងមុខព្រះអង្គផងដែរដោយសារតែពេលយប់សម្បូរទៅដោយសត្វល្អិតទៅលបងកាន់ព្រះអង្គពពੂភ្នុកភ្លើងនៅក្នុងយប់នោះពេលដែលលបងកាន់កំពុងតែគង់សមាធិនៅក្នុងឆាត់ស្រាប់តែសំឡេងគួយខ្លាចក៏ចាប់ដើមកើតឡើងមក ជួយផជួយផជួយផសំឡេងស្រាច់ឲ្យជួយបានលឺលូវលូវទៅចំងាយខណៈពេលនោះលោកបងកាន់ក៏បើកប្រះ net ទៅស្រាប់តែលោកបងកាន់បានប្រទះឃើញនឹងខ្មោចស្រីម្នាក់ក៏ប៉ុន្តែវាសំដៅមករកព្រះអង្គនាងនោះបើមិនខ្មោចក៏ជាព្រាយដែរដោយសារតែការស្លៀកពាក់របស់នាងហាក់ដូចជំនឿបុរាណកាលពីសម័យមុន តាមពិតទៅស្រីម្នាក់នោះគឺជាខ្មោចព្រៃសោះនាងតែតែលងបន្លាចនិងធ្វើបាបទៅដល់ព្រៃសំដែលអ្នកមុនចូលមកដល់ក្នុងព្រៃនេះជាញឹកញាប់នាងខ្មោចព្រៃបានវាតិចតិចបើកភ្នែកធំធំនិងបញ្ចេញស្នាមញញឹមគួរឲ្យខ្លាចខ្សែភ្នែកដ៏មុតស្រួចភ្នែកធំធំប៉នប៉នពងមន់ចំណាច់អាចឈៀមបានជាប់តិចតិចនៅក្នុងមាត់របស់នាងផងដែរនាងខ្មោចព្រៃនោះ ມັນបានដើមមករកព្រះអង្គនោះទេដោយនាងបានវាតិចតិចសំដៅមករកព្រះអង្គបោះដៃមួយមួយនឹងស្រែកហៅឲ្យព្រះអង្គជួយកាយវិការមួយនេះគឺជាកាយវិការឡងបន្លាចມັນមិនមែនជាកាយវិការដែលសំជួយពីព្រះអង្គនោះទេខណៈពេលនោះលោកបងកានចាប់ផ្ដើមបះរោមនឹងមានអារម្មណ៍ភ័យចាប់ផ្ដើមកើតឡើងដោយសារតែព្រះអង្គបច្ចុប្បន្ននេះគឺជាប្រសង ມັນອາດເລງມົນອາຄົມໂດຍການໃນກໍຮ້ວຫນູບານຕີ້ຈມໄດອານຽງໄຂ້ອຍປ្រីແຈເຕວເວກຽດຕើກຽດຕើສມດາຍຕើລົກຫຼບກັນໄດ້ຄើញສັບພຽບການມັນສ ్రు ວລລົກບອງກັນກໍຈັບດໍາລີມົນອາຄົມກອດລ້າງຄະນະເປນຸຮົງວງພື້ງກໍບານឆេះឆ້າປອດຈຸວຶງປະໄກຂອງປຣະອອງນຽງປຣຽຍກໍຄັດຄົມເວສມດາຍຕើໄດ້ກໍປະໄຕເປດເດວເວປາສຈຸມຶງນົງຮົງວງພື້ງນຸ វាហាក់ដូចជាក្តៅររាມັນអាចធ្វើដំណើរទៅមុខរួចក៏ប៉ុន្តែនាងខ្មោចព្រៃនោះហាក់ដូចជាមិនបោះបង់ការព្យាយាមរបស់វាឡោយវានៅតែនិយាយដືដងនិងស្រែកបន្លឺសំឡេងគួរឲ្យខ្លាចសំដៅទៅរកលោកបងកានស័ព្ភភាពលងមិនឡាច់របស់នាងខ្មោចព្រៃនោះគឺមានចរន្តកាយវិការខ្លាំងណាស់ពេលខ្លះវាក៏លៀនភ្នែកធំៗប៉ុនប៉នពងមានធ្លាក់ចុះមកក្រំពេលខ្លះទៀត វាក៏ទម្លាក់អណ្ដាតមកដល់ដីពេលខ្លះទៀតវាក៏ចាប់ដើមប្រកាច់កាច់ដៃកាច់ជើងកាច់កងងាកមកក្រោយកាយវិការលង់បន្លាចរបស់ខ្មោចព្រៃនេះបោះសិនជាមនុស្សធម្មតានោះនឹងភ័យលួចប្រលឹងស្លាប់នៅក្នុងព្រៃនោះបាត់ទៅហើយតែសំនាងដោយសារតែល្បងកັນគឺជាមនុស្សដែលចេះមានមន្តអាគមខ្លាំងពូកាយទៅព្រះអង្គអាចតាំងសမာណីចំពោះកាយវិការរបស់នាងខ្មោចព្រៃនេះបាន ខ្មោចព្រៃនោះវាចេះតែដើរទៅដើមអុកសំដៅរកទីកន្លែងណាដែលអាចចូលទៅសម្រាប់ប្រសងបានដោយឃើញសភាពការມັນស្រួលសារជាថ្មីម្ដងទៀតលោកបងកាន់បានក្តាប់ដេកស្ដាច់មួយក្តាប់ក្រ ாய் មកព្រះអង្គចាប់ដ้ามរេរមុនអាគមគេថាបន្ទាប់ពីនោះព្រះអង្គបានបាច់ដេកស្ដាច់នោះសំដៅទៅកាន់បំនក់ភ្លើងដែលបានឆេះសន្ធោសន្ធៅនៅពីខាងមុខរបស់ព្រះអង្គដេកស្ដាច់នោះពេលដែលបានបះជាមួយនឹងបំនក់ភ្លើងហើយ វាក៏ប្រែคลายទៅជាការភ្លឹងជាច្រើនហោះសំដៅទៅរកនាងព្រៃនេះក៏បន្តនាងព្រៃស្រាប់តែបាត់វត្តមានចេញពីទីនោះយ៉ាងលឿនមិនដឹងថានាងបាត់ខ្លួនទៅទីណានោះទេលោកបងកាន់បន្តពីឃើញនាងខ្មោចព្រៃនោះរលីចេញពីទីនេះបាត់ព្រះអង្គនៅតែមានប្រតិយមិនស្ងប់ដោយសារតែព្រះអង្គបានគិតថាមិនដឹងជានាងនេះទៅសំធាត់នៅទីកន្លែងណាផ្សេងទៀតនោះទេ ក្រ ாய் មកសំឡេងសើចចំអកតិចៗចេះតែលើក្បែរព្រះសតៈរបស់ព្រះអង្គសម្រាប់ដ ாம் ឈឺលើខាងនោះមួយប្រៅបន្តិចលើខាងនោះមួយប្រៅនេះគឺជាសកម្មភាពរបស់នាងព្រីបានធ្វើការលង់បន្លាចទៅការព្រះស្តង ចំណែកឯព្រះសង្ឃបានបတ်ប្រណិតតាំងស្មារតីសោតបាលីមុនអកំឡើងមួយសន្ទុះក្រោយមកស្រាប់តាព្រះអង្គលើសម្រັບជើងប្របប្របដើរចេញមកពីខាងក្រោយរបស់ព្រះអង្គទៅវិញលោកបងកានបានក្រឡេកព្រះនិតទៅក្រោយស្រាប់តាប្រទេសឃើញនាងព្រីងនេះមកនៅទល់មុខក្បាលនឹងប្រភ័ករបស់ព្រះអង្គនាងព្រីងបានបើកភ្នែកធំធំ ក្រុមតាំងទំលែកអុនដាតរហូតមកដល់ដៃលោកបងកាន់ក៏មានអារម្មណ៍ភិតភ័យយ៉ាងខ្លាំងដែរបន្ទាប់ពីឃើញនាងព្រៃនេះមានរិទ្ធអំណាចខ្លាំងពូកែពេកបាទសានជាព្រះអង្គនៅករាវិសដោយកាលពីមុនព្រះអង្គប្រកត់ជាប្រាមុនអំណាចរបស់ព្រះអង្គសំឡាប់លើនាងព្រៃនេះហើយក៏ប៉ុន្តែឥឡូវมันអាចបាននោះទេដោយសារតែព្រះអង្គនៅជាព្រះវិខុសស្ងបន្ទាប់ពីនោះលោកបងកាន់ចាប់ដ้ามយកស្បងចពោះរបស់ព្រះអង្គ សត្វមុនអាគមឡើងហើយព្រះអង្គបានបោះស្បង់ចិពោះនោះឡើងទៅខណៈពេលនោះស្បង់ពណ៌ក្រហមចាប់ដើរមកជិញពុនលើពុនលើនេះស្បង់ក៏តាមក្របនឹងដបទៅលើខ្លួនប្រាណរបស់នាងខ្មោចព្រៃនោះនាងខ្មោចព្រៃបន្តពីដឹងថាព្រះសង្ឃមួយអង្គនេះមានមុនអាគមខ្លាំងពូកែវាក៏បានរលេះខ្លួនបាត់ចេញពីទីនេះទៅបន្តពីនាងខ្មោចព្រៃបានហោះចេញពីទីនេះបាត់ ពេលនោះព្រះអង្គក៏មានប្រតិរៀងស្ងប់ស្ងាត់បន្តិចក្រ ாய் មកលបងកាន់ក៏បានកងសមាធិនៅក្នុងឆាទរបស់ព្រះអង្គនៅក្រោម dam ឈើធំនោះបន្តទៀតសំឡេងខ្យល់និងភាពត្រជាត្រជាក៏ចាប់ដាប់កាត់ឡើងកាន់តែខ្លាំងនៅក្នុងប្រិមមួយនោះផ្សែងសໍដល់អ៊ូអាប់ចាប់ដាំបង្ហយមកតិចតិចចេញពីក្នុងទឹកពេលពកកណ្ដាយប់ព្រះអង្គស្រាប់តែលឺសំរັບជើងមួយ ដាល់ជន់ស្លឹកឈើងាស់ប្រោកប្រោកពីចំងាយខណៈពេលនោះលោកបងកាន់បើកព្រះនេត្រឡើងស្រាប់តែបានឃើញតាចាស់ស្លៀកខំៅពាក់ខំៅនិងស្បောက်សំពីញសំពងបើកភ្នែកធំៗលៀនអណ្ដាតយ៉ាងវែងសំដៅមករកព្រះអង្គលោកបងកាន់បានដឹងច្បាស់ណាស់ថានេះប្រកបជាខ្មួយព្រៃនៅក្នុងព្រៃទៀតហើយតាចាស់នោះបានដាល់តិចៗសំដៅមករកព្រះអង្គហើយគាត់ក៏មានស្នាមញញឹមបង្កប់ទៅដោយអត់គំាំងផងដែរ ពេលដែលតាចាស់នោះបានដើរមកចិតដល់ព្រះអង្គគាត់ស្រាប់តែប្រែរូបរាងคล้ายទៅជាសត្វពស់មួយក្បាលសត្វពស់ដ៏ធំក៏ចាប់ដើមបង្រីកខ្លួននៅខាងមុខប្រភ័ករបស់លោកបងកានក៏ប៉ុន្តែសត្វនោះវាមានរូបរាងច íp នោះក៏ប៉ុន្តែក្បាលវាគឺជាក្បាលមនុស្សធម្មតានោះទេពស់ចាស់នេះចាប់ដើមលៀនអណ្ដាតថ្លឹងថ្លឹងបញ្ចេញចង្កូមយ៉ាងស្រួចវាមានគោរបំណងនិងសំឡាប់ព្រះសង្ឃធំមួយអង្គនេះ ដោយសារតែគ្មានវិធីទប់ទល់ជាមួយនឹងព្រៃពូសព្រះអង្គក៏ចាប់ដាក់សោតមុនាកុំបង្កើតរង្វង់ភ្លើងស្អាតជាថ្មីម្ដងទៀតពេលនេះព្រះអង្គគឺជាព្រះសង្ឃបានត្រុំតែសោតមុនាកុំការពារប្រកាយតែបំណោះបើសិនជាសម្រាប់ព្រៃពូសនេះប្រកបជាខុសវិន័យនៅក្នុងព្រពុទ្ធសាសនាហើយប៉ុន្តែសត្វពូសវិញនៅតែវាក្រឡឹងទៅក្រឡឹងមកដោយសារតែវាចង់សម្រាប់ព្រះសង្ឃដើម្បីស៊ីស្ដាច់តែម្ដង ទីនេះសម្បូរទៅដោយពពួកខ្មោចព្រៃអ៊ីចឹងតើបានជាប្រ ස ងការពីមុនព្រះអង្គនិមន្តចូលមកក្នុងព្រៃហើយក៏មិនដឹងឃើញត្រឡប់ចូលទៅក្នុងវត្តវិញរឿងរ៉ាវទាំងអស់នេះហើយតើធ្វើឲ្យលោកតាចាន់ចេះតែខំតតល់លោកបងកាន់មិនឲ្យមកធ្វើធុរដងនៅក្នុងព្រៃមួយនេះសត្វពស់វាបានវាទៅវាមកក្រឡឹងចុមវិញទីកន្លែងដែលប្រស្ងកំពុងតែគង់សមាធិខណៈពេលនោះវាក៏បាននឹកឃើញរឿងមួយ សត្វពស់ក៏បានពង្រែកខ្លួនឲ្យធំរួចហើយអើតក្បាលចូលមកពីលើវិញធ្វើឲ្យផត់ពីររង្វង់ភ្លើងនៃមົນអាគមរបស់ព្រះសង្ឃទុដំបន្ទាប់ពីនោះសត្វពស់មិនមែនមានក្បាលមនុស្សដូចការពីមុនទៀតនោះទេវាក៏ក្លាយទៅជារូបរាងពស់ពេញលិញរួចហើយហាមាត់យ៉ាងធំទំលាក់ចុះមកពីលើខណៈពេលនោះលោកបងការក៏ចាប់ដ้ามសោតបាឡៃមົນអាគមរបស់ព្រះអង្គសារឡើងម្ដងទៀត ក៏ប៉ុន្តែពេលនេះស្រាប់តែព្រះអង្គចូលទៅចំបាល័យមនោគមដាស់នៃវិញ្ញាណកំបັດអាឋានកំបັດអាឋានក៏បានហោះចេញមកពីថងយឹមរបស់ព្រះអង្គក្រឡេកមកកំបັດនោះក៏បានហោះទៅចាក់សម្លាប់ព្រៃពស់មួយក្បាលនោះឲ្យស្លាប់នៅក្នុងពេលនោះតែម្ដងតាមពិតទៅលោកបងកាន់ក៏មានចេតនាសម្លាប់សត្វពស់នេះដែរតែដោយសារតែព្រះអង្គកាលពីមុនគឺជាអ្នកចូលចិត្តលែងមនោគមនេះគឺជាទំលាប់របស់ព្រះអង្គ ពេលដែលមានរឿងរ៉ាវព្រះអង្គតាំងជាសោតមូណាកុមដាស់នៅកម្បត្តិឋានឲ្យមកការពារខ្លួនរបស់ព្រះអង្គតាមពុតទៅវិន័យរបស់ព្រះសង្ឃមិនត្រូវដាក់កម្បត្តិដាក់អាវុធអ្វីមកតាមថងយាមនោះទេតែដោយសារតែលោកបងកាននេះព្រះអង្គមានប្រតិយញាប់ញាស់ជាមួយនឹងពពកខ្មោចព្រះបិសាចណាមួយដោយសារតែព្រះអង្គជាអ្នកធ្លាប់លេងអាគមផងនោះទើបព្រះអង្គដាក់អាវុធបែបនេះមកតាមថងយាមរបស់ព្រះអង្គ បន្ទាប់ពីព្រៃពុះចាស់បានស្លាប់ដោយសារតែកម្បទអាថានទៅសំលេងសោកចំអករបស់នាងព្រីក៏ចាប់បានកាត់ឡើងសារថ្មីម្ដងទៀតនាងព្រីបានមកនិជ័យដឹងដងទៅដល់ព្រះសង្ឃជាច្រើនដោយវាបាននិយាយថាព្រះសង្ឃបូជាព្រះសង្ឃហើយនៅតែសម្លាប់សាទៀតនេះឬគឺជាទង្វើរបស់ព្រះសង្ឃទូដងពាក្យសម្ដីនាងព្រីនោះធ្វើឲ្យលោកបងកាន់មានព្រះតីឈឺចាប់យ៉ាងខ្លាំង ខណៈពេលនោះព្រះអង្គក៏សម្រេចចិត្តនៅក្នុងសមាធិមិនតបតលជាមួយនឹងពពុះខ្មួយព្រៃបិសាចនៅក្នុងប្រៃនេះទៀតទេបានដៃនៅក្នុងពេលនោះនាងព្រៃខ្មួយព្រៃក៏ចាប់ដើមប៉លូតចង្កោមវាចេញមកតិចតិចហើយវាបានដោះក្រចកមកស្រួយស្រួយដល់សម្ដៅទៅរកសម្ລັບប្រសងតែម្ដងចំណែកឯល្បងកាន់ក៏បានតាំងប្រតីថាបាសិនជាខ្មួយព្រៃនេះមកសម្ລັບដល់ព្រះអង្គ ក៏ព្រះអង្គមិនតបតទៅដល់មុនគុំជាមួយនឹងខ្មោចព្រៃនេះវិញដែរគឺព្រះអង្គសុខចិត្តសុគតនៅក្នុងព្រៃនេះចោះសម្រាប់ជើងនឹងខ្មោចព្រៃក៏កាន់តែដើកទៅកៀកទៅចំណាច់អណ្ដាតរបស់វាក៏បានលិតទៅលើដីប៉ះជាមួយនឹងស្លឹកឈើងប់លើប្របៗៗៗនឹងខ្មោចព្រៃនេះសឹងតែសម្ລັບព្រះអង្គបានទៅហើយខណៈពេលនោះស្រាប់តែមានដំងងដាក់មួយដ៏ធំបានសំពងនឹងនេះពីលើ សម្លេងនឹងខ្មោចព្រៃក៏ចាប់ផ្ដើមស្រែកសំថឹកពេញព្រៃទាំងពាក់កណ្ដាលយប់តាមពិតទៅដំបងដាច់មួយនោះគឺជាដំបងដាច់របស់អរិយភិណុមអរិយភិណុមជាអ្នកកាន់ក្តោបក្តាប់នៅក្នុងទឹកដីមួយនេះវាធ្លាប់បានឃើញនឹងខ្មោចព្រៃនេះបានសម្លាប់ទៅដរព្រះសង្ឃចរានដងហើយក៏ប៉ុន្តែការពីមុនដោយសារតែព្រះសង្ឃអង្គចាស់ចាស់ដែលបានមកធ្វើធុដងនៅក្នុងព្រៃនេះព្រះអង្គបានន័យ កានអរិយភិខ្ញុំកំអួយធ្វើបាបទៅដល់នាងព្រី។ទៅនាងព្រីនេះមានឱកាសអាចចូលសំឡាប់ទៅដល់ប្រសងធុដងនិមន្តមកកាពីមុនមុនបាន។ក៏ប៉ុន្តែនៅក្នុងពេលនេះដោយសារតាអរិយភិខ្ញុំត្រំមិនបានគីក៏បានសំពងទៅលើនាងខ្មួយព្រីនេះឲ្យខ្ទេចខ្ទីនិងស្លាប់នៅក្នុងពេលនោះតែម្ដង។បន្ទាប់ពីសំពងសំឡាប់នាងព្រីនេះហើយអរិយភិខ្ញុំក៏បានដាសំដៅទៅរកប្រស្តង់។ ហើយក៏ក្រាបថ្វាយបង្គំនយាយទីកាន់ប្រ ස ងថាខ្ញុំប្រកាសរណាសូមក្រាបថ្វាយបង្គំព្រះអង្គចាប់ពីថ្ងៃនេះទៅខ្ញុំនឹងយឹមការមនៅទីកន្លែងនេះមិនឲ្យពពក់ខ្មួយព្រៃមកធូរໄວដល់ព្រះអង្គបាននោះទេសូមព្រះអង្គគង់នៅទីនេះដល់មានប្រទេសស្ងប់ស្ងាត់ចុះលោកបងកានបន្តពីឃើញអរិយភិនុមសម្រាប់តដល់នាងព្រៃនេះព្រះអង្គក៏មានប្រទេសមិនសូវស្រួលចិត្តប៉ុន្មានដែរ ដោយសារតែបាញ់ម៉ាញ់លីព្រះអង្គក៏មានព្រតិយ៍អានដតអាសោទៅដល់និងព្រៃនេះផងដែរបន្ទាប់ពីនោះទៅលោកបងកានបានគង់នៅក្នុងព្រៃនេះអស់រយៈពេលជាងមួយខែបន្ទាប់ពីព្រះតីរបស់ព្រះអង្គនៅតែមិនស្ងប់លោកបងកានក៏បាននឹកឃើញទៅដល់គ្រូឧបជាដែលបានទូមានព្រះអង្គថាបើសិនជាមានព្រតិយ៍មិនស្ងប់ឬក៏ជួបរាធ្យជាមួយនឹងពពកខ្មោចព្រៃបិសាចនោះសូមឲ្យលោកបងកាននិមន្តវិលត្រឡប់ទៅរកវត្តវិញទៅ ផុតមួយខែនោះប្រតិយរបស់របស់កាន់នៅតែញាប់ញ័រចំប្របចំពោះពពក់ខ្មួយព្រះវិសាចក្រ ாய் មកព្រះអង្គក៏ចាប់បានលៀបចំបរីខានិងសម្ភារៈមួយចំនួនទៀតដើម្បីវិលត្រឡប់ចូលមកក្នុងស្រុកភូមិវិញក្រ ாய் ពេលធ្វើដំណើរអស់ជាងមួយថ្ងៃព្រះអង្គក៏បានមកដល់ទីវត្តអារាមក្រ ாய் មកព្រះអង្គក៏បាននិមន្តចូលទៅរកតរបស់លោកតាច័ន្ទតែគួឲ្យអនិច្ចាខ្លាំងណាស់ លោកតាច័ន្ទព្រះអង្គបានសកុតបាត់ទៅហើយការសកុតរបស់ព្រះអង្គគឺមានរឿងរាយចម្លែកខ្លាំងណាស់បន្ទាប់ពីនោះលោកបងកានក៏បានទៅសួរទៅដល់ព្រះភិក្ខុសងផ្សេងទៀតព្រះភិក្ខុសងដែរបានគង់នៅក្នុងវត្តព្រះអង្គក៏បានរៀបរាប់ថាលោកតាច័ន្ទមុនសកុតព្រះអង្គមានอาการចម្លែកខ្លាំងណាស់ព្រះអង្គចេះតែប្រកាច់ប្រកិននិងក្អួតឈាមចាញ់មកក្រៅចំណាយឈាមដែរក្អួតចាញ់មកនោះ មានតែដោយសិទ្ធិតែដៃគូក្រឡាស់និងរបស់អក្រក់អក្រក់ផ្សេងៗទៀតលោកបងកាន់បន្ទាប់ពីស្ដាប់សងរេការរបស់ព្រះសង្ឃទាំងអស់អង្គនោះហើយព្រះអង្គក៏បានដឹងថាតាមពិតទៅលោកតាច័ន្ទមិនមែនសកុតដោយសារចង្ងូវនោះទេព្រះអង្គគឺសកុតដោយសារតែអំពើពន់របស់គ្រូណាម៉េញពេលនោះព្រះតីរបស់លោកបងកាន់ក៏ចាប់ដាំញប់ញ័រសារជាថ្មីដោយសារតែព្រះអង្គ បន្ទាប់ពីការស្លាប់របស់លោកតាព្រះអង្គទៅគឺមានតែលោកតាចាំនេះហើយដែលបានបីបាច់ព្រះអង្គតាំងពីក្មេងរហូតដល់អាយុប៉ុណ្ណេះក្រ ாய் មកលោកបងកាន់ក៏បាននិយាយទៅកាន់ព្រះសង្ឃនៅក្នុងវត្តថាព្រះពិខុគគ្រប់ព្រះអង្គខ្ញុំករណានឹងសូមក្រាបថ្វាយបង្គំលេព្រះភ្នូហើយព្រោះខ្ញុំប្រកាសរណាត្រូវមានរឿងរ៉ាវធ្វើជាចរន្តទៀតមុននឹងបងព្រះពិខុសងនៅក្នុងវត្ត ក៏បានខ្វាត់ទៅដល់ល្បងកាន់ដែរក៏ប៉ុន្តែដោយស្ដាតែល្បងកាន់មានចរិតរឹងរូសខ្លាំងណាស់បើសិនជាព្រះអង្គចង់ធ្វើឲ្យនោះហើយគ្មានណាអាចខ្វាត់បាននោះទេលុះអរយុពី7ថ្ងៃព្រះសង្ឃទាំងអស់អង្គក៏បានយល់ព្រមឲ្យល្បងកាន់សឹកពីប្រភ្នូវិញទៅបន្ទော်ពីការស្ទឹកចាក់ចិញពីប្រភ្នូរឿងរ៉ាវដំបងមួយអស់នោះគឺល្បងកាន់ត្រូវតើតែរកមុខ គ្រូណារដែលធ្វើអំពើសំឡាប់តដល់លោកតាច័ន្ទដែលជាអ្នកបៃបាច់ថែរ្សាព្រះអង្គនិងជួយបង្រៀនបង្រៀនព្រះអង្គតាំងពីនៅក្មេងម្ល៉េះក្រ ாய் មកនេះកាន់ក៏បានសើបដឹងថាអ្នកដែលធ្វើអំពើទៅដល់លោកតាច័ន្ទនោះគេគឺជាជនចិត្តចាមអាម្នាក់ជនចិត្តចាមនេះបានយកសំណាញ់មកបងយកត្រៃចិញ្ចំនៅឯក្នុងវត្តនៅក្នុងថ្ងៃនោះលោកតាច័ន្ទក៏បានទឹកគាត់មិនអោយរកត្រៃនៅក្នុងវត្តនេះទេ ដោយសារតែត្រីនៅក្នុងស្រះវត្តនេះសត្វតែជាត្រីដែលពុតបរិស័ទយកវាមកលែងឲ្យមានសេរីភាពនៅក្នុងស្រះទើបលោកតាច័ន្ទមិនឲ្យជនជាតិអ៊ីស្លាមនោះគាត់មកបងសម្ណាញ់យកត្រីនៅក្នុងស្រះមួយនេះរឿងរ៉ាវនេះហើយដែលធ្វើឲ្យមានជំនួសរហូតទាស់តែងពាក្យសម្ដីជាមួយនឹងព្រះសង្ឃក្រៅមកជនជាតិចាមក៏បានត្រឡប់ចេញពីទីនេះទៅហើយរឿងរ៉ាវទាំងអស់នេះក៏បានកាត់ឡើងបន្តបន្ទាប់ មន្តជូប៉ុន្មានលុកតាច័ន្ទក៏បានសកត់ដោយសារតែអង្គើអំពួនរបស់គ្រូចាមនេះតែម្ដងនីកានបន្ទាប់ពីដឹងរឿងរ៉ាវទាំងអស់នេះគាត់ចាប់ផ្ដើមធ្វើដំណើសំដៅទៅរកផ្ទះគ្រូចាមនោះតែម្ដងហើយផ្ទះគ្រូចាមនេះក៏នៅមិនឆ្ងាយពីវត្តអារាមដែរនីកានក៏បានទៅសួរនាំរឿងជាច្រើនហើយចំណែកឯគ្រូចាមនោះក៏បាននិយាយសំដីប្រហើនមករកនីកានផងដែរមើលទៅគ្រូចាមមួយនេះ បាទជាមិនបានដឹងថានេកានមានអង្គមខ្លាំងពូកាយបណ្ណានោះទេគាត់ប្រហែលជាចង់លេងអង្គមជាមួយនឹងនេកានហើយក៏ប៉ុន្តែតាមយ៉ាងគិតទៅគ្រូចាមនេះមិនមែនជាដៃគូរបស់នេកាននោះទេបើសិនជានេកានលេងមុនអង្គមតែបន្តិចគ្រូចាមប្រកបជាស្លាប់ដោយគ្មានដៃកប់នោះឡើយចំណែកឯគ្រូមុនអង្គមចាមនេះបន្តទៅដូចថានេកានបានបាក់មុខចំនួន រាជវាំងមណាកុំជាមួយនឹងគាត់គាត់ចាប់បានធ្វើអំពើអំពន់ជាច្រើនដាក់ទៅលើនីកានផងដែរក៏ប៉ុន្តែនីកានមិនមែនជាប្រសង់ដូចការពីមុនទៀតនោះទេគឺនីកានបានលែងធ្ងន់ធ្ងរទៅលើគ្រូចាមនេះម្យ៉ាងដោយសារតែមានគំហឹងឃើញថាគ្រូចាមជាអ្នកសម្ລັບទៅដល់លោកតាច័ន្ទដែលជាអ្នកមានគុណចំពោះគេផងដែរនីកានក៏បានបន្ទោសទៅដល់គ្រូចាមនេះលែងមណាកុំឲ្យស្អាតដៃរបស់គាត់សិន ក្រៅមកនេះកាន់ក៏ចាំទបតលតាមក្រោយមែនដោយជាការកឹករបស់និកានមែនគ្រូមុនអគមនេះបានលែងអគមច្រើនខ្លាំងណាស់មិនថាអង្គើស្នាតេះឬអង្គើស្បែកក្របៃឡ ாய் ក៏ប៉ុន្តែអង្គើទាំងអស់នោះมันអាចធ្វើໄວទៅដល់និកានបាននៅក្នុងជប់មួយគ្រូចាំម្នាក់នោះក៏បានចោះមកដៃទាំងយប់បបនោះនិកានលែងមុនអគមទល់មុខតែម្ដងក៏ប៉ុន្តែនៅពេលនោះ នេះការក្រន់តែប្រាកូបាខ្មៅមួយក្បាលក៏អាចសម្លាប់ទៅដល់ក្រុមមនអាគមចាមនោះបានទៅហើយចំណែកឯការប្រយុទ្ធទៅដល់មនអាគមនេះគ្មានណាម៉នអាម្នះបានដឹងនោះទេដោយបានដឹងចំពោះតែពួកគាត់តពីអ្នកបំណោះចាប់តាំងពីពេលនោះមកនេះកាន់មិនបានបោះធ្វើជាប្រសង់ទៀតនោះទេហើយគាត់ក៏មិនបានធ្វើដំណើរទៅណាដែរគឺគាត់បានសាងសង់មកស្រមមួយទៅនោះនៅខាងក្រៅវត្ត ដោយគាត់បានរស់នៅហាក់ដោយជាអ្នកសិច្ចចាំងនៅឯក្នុងប្រៃអញ្ចឹងក៏ប៉ុន្តែឲ្យតែក្នុងភូមិមានរឿងរ៉ាវគាត់ពិតជាចាញ់មុខទៅបងក្រាបទៅដល់អ្នកដែលបង្កគ្រោះថ្នាក់នោះហើយហើយសាច់រឿងមួយនេះខ្ញុំបាទក៏សូមមកចប់ត្រឹមនេះផងដែរសូមអរគុណចំពោះការគ្រប់ត្រួតរបស់បងប្អូនហើយបើសិនជាមានកំហុសខុសឆ្គងពាក្យបិយសំដីត្រង់ណាមិនសមរម្យនោះក៏សូមអធិស្ឋានចំពោះរូបខ្ញុំផងបាទសូមអរគុណ